កសិកម្មឥឡូវខុសពី30-40ឆ្នាំមុន30-40ឆ្នាំមុនយើងមានមនុស្សតិចយើងមានបឹងយើងមានទន្លេយើងភាគច្រើនមិនទាន់កោក្រាក់ដោយឥឡូវទេយើងមានប្រជាពលរដ្ឋយើងច្រើននៅក្នុងវិស័យកសិកម្មប្រហែល30-40ឆ្នាំមុនភាគច្រើនអត់មាននៅក្នុងឧស្សាហកម្មទេឥឡូវយើងប្រែប្រួលប្រជាពលរដ្ឋដែលនៅក្នុងវិស័យកសិកម្មមានតែដោយ 36% ទេឥឡូវតែជាង 50% ក្រៅពីនឹងគាត់ទៅក្នុងវិស័យឧស្សាហកម្មគ្រាន់តែនៅខេត្តកំពង់ចាមនេះកូនចៅអ្នកកំពង់ចាមអ្នកជើងព្រៃអ្នកកំពង់សៀមអ្នកព្រៃឈរទៅធ្វើការនៅក្នុងវិស័យឧស្សាហកម្មនៅក្នុងរោងចក្រនៅក្នុងសហគ្រាសនៅក្នុងធនាគារនៅក្នុងអីច្រើនណាស់ខំពី 20-30 ឆ្នាំមុនអត់មានទេអត់ទេអញ្ចឹងភាគច្រើននៅកសិកម្មនៅស្រែចម្ការអញ្ចឹងការថយប្រជាពលរដ្ឋនៅក្នុងទឹកទី2មនុស្សច្រើន30-40ឆ្នាំមុនយើងអត់មាន7ទៅ10លានទេព្រៃឈរអាចចាត់ទុកជាស្រុកមួយដែលមានប្រជាជនច្រើនជាងគេទៅខេត្តកំពង់ចាមទៅបាទអញ្ចឹងប្រជាពលរដ្ឋច្រើនអ្នកត្រូវការហូបច្រើនអ្នកផលិតថយនេះហើយដែលជាស្ថានភាពបច្ចុប្បន្នអញ្ចឹងបើយើងមិនរត់បញ្ជួយហើយប្រជាពលរដ្ឋមិនធ្វើការប្រែប្រួលវិធីសាស្ត្រក្នុងការប្រកបក្នុងការធ្វើទីយើងមិនអាចទេបើថ្ងៃនេះម៉ោងនេះនៅតែប្រើគូប្រើសត្វពីរដាក់ប្រើមធ្យោបាយពី 30-40 ឆ្នាំមុនដើម្បីធ្វើកសិកម្មពូជដដែលយើងពិបាកបើគ្មានប្រព័ន្ធបន្លាយគ្មានប្រព័ន្ធកម្មវិធីគុំដឹកជូនឥឡូវតដល់ទៅភ្លើងចូលទៅទៀតដែលត្រូវកាត់តម្លៃភ្លើងចូលទៅប្រហែលជាលំបាកព្រោះយើងខ្វះកម្លាំងពលកម្មក្នុងវិស័យកសិកម្មហើយនេះហើយបានជាដាក់ចេញគោលនយោបាយដើម្បីលើកទឹកចិត្តឲ្យមានការធ្វើទំនើបកម្មក្នុងវិស័យកសិកម្មរបាយការណ៍របស់អាយដមដិតទីណាមកឲ្យខ្ញុំប្រចាំឆ្នាំប្រចាំខែពីទំហំដីរាប់សែនហិកតាដែលយើងធ្វើកសិកម្មដាំតាធ្វើស្រែចម្ការមួយចុះ 99% ជាងភាគរយគឺប្រើគ្រឿងយន្តទាំងអស់អត់មានគោទេហើយគោឥឡូវនៅកន្លែងខ្លះគឺគោចាំយកសាច់ឬកន្លែងខ្លះទៀតគោចាំទុកមើលគាត់កាប់ក៏មិនកាប់គាត់ចាំដោយសារស្រឡាញ់តែដល់ពេលធ្វើកសិកម្មគឺចាប់ផ្ដើមប្រើគ្រឿងយន្តក្នុងការចម្ការការរៀបចំដាក់ចេញនៅកន្លែងខ្លះស្រួយបាញ់ថ្នាំអីដូចនៅជើងព្រៃថ្ងៃមុនគេប្រាប់ខ្ញុំគេបរាជឲ្យខ្ញុំគេលែងប្រើមនុស្សចូលបាញ់ថ្នាំដើរហើយគេប្រើដ្រូនតែម្ដងបាទដ្រូនធំធំខ្ញុំឃើញនៅព្រៃឈរមានទេអាដ្រូនហោះស្រួយបាញ់ថ្នាំអត់ទាន់មានទេតិចទៀតអាចទេព្រោះឃើញគេដាក់នៅនឹងព្រោះអានឹងគេមិនបាច់ដើរដូចយើងពីមុនគេចុចតែប្រូក្រាមមកគេចុចទៅម្នាក់ទៅគួយដេកផឹកតែទៅដ្រូនចាប់ហោះមកក្បែរប្រាប់តែហើយហើយទៅកាត់បន្ថយពេលវេលាអតិនផលហើយការបាញ់នឹងវាស្មើល្អហើយទីពិភពកាត់បន្ថយការប៉ះពាល់សុខភាពរបស់ប្រជាពលរដ្ឋយើងដែលត្រូវប្រឈមជាមួយការបាញ់ថ្នាំ
ញ្ចឹងការប្រើបច្ចេកវិទ្យានេះនៅបន្ថែមតែបច្ចេកវិទ្យាមិនប្រើតែគ្រឿងសម្ភារៈទេត្រូវគិតពីបច្ចេកវិទ្យាក្នុងការដាំដុះផងបាទ